ិត្តជាឪពុកម្ដាយចិត្តជាមេដឹកនាំហើយនេះគឺជាសកម្មភាពនៃការជួយរៀបចំកីឡាករនីធុនសៃពេងក៏ដូចជាកីឡាករឡាវសៃណេតតាមរយៈរូបភាពនេះផងដែរគឺបងប្អូនបានឃើញយ៉ាងច្បាស់អំពីទឹកចិត្តនៃមេដឹកនាំអាយដាមហៃសខុនក៏បានមកជួយរៀបបែកជើងបានដាក់ភេសជ្ជៈក៏ដូចជារៀបចំអវ័យអវ័ននៅក្នុងវ៉ាលីដើម្បីយកទៅថ្លឹងធ្វើការឆែកអ៊ីនឡើងយន្តហោះតែម្ដងព្រោះដោយសារតែកីឡាករទាំងពីររូបបាទទាំងឡាវសៃណេតជាមួយនឹងកីឡាករនីធុនសៃពេងគឺហាក់បីដូចជាថ្មីថ្មោងក្នុងអាជីពផងហើយម្យ៉ាងទៀតគឺពួកគាត់ជាលើកទី1ទៅចុះសម្រាប់ការចេញទៅប្រកួតនៅឯក្រៅប្រទេសតំណាងឲ្យគុណខ្មែររបស់យើងហើយមើលទៅមុខពួកគាត់ហើយមានទាំងគ្រួសារគឺមានក្រុមការងារមកចូលរួមដើម្បីជួយបណ្ដាផងដែរហើយនេះគឺជាពាក្យពេចន៍ខ្លះៗរបស់កីឡាករទាំងពីរនាក់នេះបាទនឹងដៃគូនៅក្នុងចិត្តគេដែរជនជាតិជប៉ុនជនជាតិជប៉ុនមានបានដល់ស្គាល់មើលវីដេអូគាត់ខ្លះៗនៅអត់បងឲ្យបានមើលបាទអូអត់មើលវីដេអូដើម្បីត្រៀមទុកអីខ្លះហ៎ព្រោះអត់ដឹងគាត់ឈ្មោះអីចុះការបង្ខាត់ត្រៀមមិនដែរមកខ្ញុំពេញលេងល្អទាំងវិស័យក្បាត់មកបងបាទអឺសង្ឃឹមប្រមាណ100ថានឹងអាចស្ពាយខ្សែក្បាត់មកស្រុកខ្មែរយើងវិញសម្រាប់ខ្ញុំការតាំងចិត្តខ្ញុំ 70% បាទសែននេះដែរមានឱកាសទៅប្រកួតនៅក្រៅប្រទេសក៏លំមើលអត់លំម្ដងនៅថៃទៅថៃកាលហ្នឹងវាយក្នុងនាមជាកីឡាករជំនឿជាតិឬក៏យ៉ាងណាដែរជំនឿជាតិបងវាយជាតិសិញអឺប៉ុន្តែវាយក្នុងនាមជាកីឡាករគុនខ្មែរចេញពីក្លឹបអីចឹងគឺអត់ដែរមានទេអត់ទេបងបាទអបរំច្រើនអត់ការចេញទៅប្រកួតលើដំបងចេះបរំច្រើនបងបាទអឺយើងចេញទៅហើយយើងស្គាល់ដៃគូយើងមិនមកទៀតយើងរឿងបាញ់ខ្លះបងបាទហើយទៅទឹកដីគេប៉ះម្ចាស់ផ្ទះទៀតអឹមហើយចង់ស្អីទេកម្មផ្ញើទៅកម្មបងប្អូនអូខេមានអីចង់ផ្ដាំផ្ញើបងប្អូនទេទាំង fan គុណខ្មែរនៅក្នុងស្រុកក៏ដូចជា fan គុណខ្មែរនៅក្រៅប្រទេសខ្ញុំចង់ផ្ដាំផ្ញើដល់បងប្អូនខ្មែរទាំងអស់ជួយគាំទ្រខ្ញុំបាទខ្ញុំនឹងប្រឹងអស់ពីសមត្ថភាពអូខេអរគុណច្រើនបាទអរគុណច្រើនជូនពរជោគជ័យអូន